សួស្តីអូនអូនប្រកាសចិត្តដែរអូនចង់លេង challenge ម្ទេស100គ្រាប់ កាត់ចិត្តបង។ អូនឯងធ្លាប់ញ៉ាំម្ទេសកន្លងមកប្រហែលគ្រាប់? 20គ្រាប់អីហ្នឹង។ 20គ្រាប់អស់ធំហ្នឹងណោះតែនេះ100គ្រាប់ហ៎អូន។ ហ៊ានបងហ៊ាន។ អីចាអឺអាយយអាយ៉ាអាយយមិនដែរអូន? ឆ្ងាញ់បងឆ្ងាញ់។ ឆ្ងាញ់ជ្រាបជើងថ្មិញដែរអាហិលហ្នឹង។ នៅឯបង។ អូនៅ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 គេតាលេងស្អកស្អកហ្នឹងស្អកដោយសារពីកណៅឬក៏ស្អកដោយសារញ៉ាំម្ទេស? ពីកណើតបង។ ពីកណៅអូចេញមកអឺព្រោះហ្មងចម្រៀងណាអូនច្រៀងព្រោះហើយអូនញ៉ាំម្ទេសហ្នឹងអូនកាន់តែព្រោះចាមិននៅព្រោះនៅខាងឋានណាបើមិនដែរមួយម៉ាត់ហ្នឹង។ ឆ្ងាញ់បងឆ្ងាញ់ តទៅទៀតអត់? ត តទៀតអើចង់បានលុយចង់បានអីនេះតទៀតបងប្អូនទាំងអស់គ្នាមើលចិត្តណាម្ទេសសុតណាបងប្អូនទាំងអស់គ្នាម្ទេសសុតបងប្អូនអើយចាគាត់ញ៉ាំបានណានិយាយបងប្អូនមើលម្ទេសសុតចាម្ទេសសុតហ្នឹងជុំវិញហ្នឹងគឺពោពេញដោយម្ទេសឆាក់ជីវិតគឺម្ទេសមកឲ្យគាត់ញ៉ាំបាន100គ្រាប់ហ៎បងប្អូនធំបំផុតធ្លាប់ញ៉ាំតែ20គ្រាប់ទេខុសគ្នា4ដងណាមិនដែរអូន? ជ្រាបតិចតិចបង។ អូជ្រាបតិចតិចអីចុះអូនគិតថាអូនសង្ឃឹមថាអូនបានលុយពីបងឬក៏អូនឯងឲ្យលុយបងវិញ? ឲ្យលុយបងវិញ។ កូនពីរឯងសាក់ម៉ាត់ចង់ដឹងរសជាតិសាក់ម៉ាត់មើលកុំសើចកុំឲ្យធ្វើបាត់ទៅយើងយឺឯងនឹងសាក់ម៉ាត់មើលមិនដែរ? ជ្រាបឯនេះ។ ជ្រាបហ៎ជ្រាបតិចតិចឯងជ្រាបតិចតិចឯងញ័រដៃអូនញ័រដៃហ៎ឥឡូវឈប់ឬក៏ទៅមុខឈប់ឬក៏ទៅមុខ? ខ្ញុំឈប់ហើយបង។ ឈប់អូបងប្អូនចាម្ទេសគឺស្ដាយខ្លាំងមែនតើអញ្ចឹងមួយចាននេះអូនត្រូវឲ្យលុយបងគុណនឹង2ណាមួយថ្លៃម្ទេសចាបងប្អូនទាំងអស់គ្នាចង់ឲ្យថាចង់យកលុយពីការកទឺគឺមិនងាយទេមុនយកគឺរៀងគេហៅថាវារៀបដាច់ណាបងប្អូនដាច់ដាច់ដាច់ចានិយាយពីថា trend ខ្លាំងមែនតើបងប្អូនទាំងអស់គ្នាជាមួយនឹងសាប៊ូដោះខ្លួនលោកកែនពណ៌ទឹកសមុទ្រនេះបងប្អូនថាត្រជាក់ហើយជាពិសេសបងប្អូនណាដែលគាត់មានបញ្ហា stress ឬក៏ស្មានអត់សប្បាយចិត្តណាបងប្អូនហើយវាជួយបន្ថយភាពតាំតឹងទៀតបងប្អូនណានិយាយពីថាសាប៊ូគឺលយលយមែនតើមានអារម្មណ៍តែខ្ញុំស្រឡាញ់ពណ៌លោកកែនពណ៌ខៀវក្រោយនេះខ្លាំងបងប្អូនចាដែលសារខ្ញុំមិនដែលប្រើប្រាស់សាប៊ូអីក៏អូបត្រជាក់ស្រួលខ្លួនខ្លាំងហើយលុយបងប្អូនប្រហែលជាដឹងហើយខ្ញុំលក់បុកលហុងនិយាយពីថាខ្លួនវិញគឺស្អុយសិតតែប្រហុកមួយកពិចមួយអីគ្រប់មុខគ្រប់សពហើយអត់មានក្លិនក្អូបក្លិនអីដូចគេទេអញ្ចឹងយើងត្រូវការប្រើសាប៊ូណាដែលជួយកុំឲ្យយើងមានក្លិនខ្លួនជាពិសេសក្លិនក្លៀកក្លិនអីមែនតើបងប្អូនសាប៊ូឡូកែនេះបងប្អូនមាន3ពណ៌3ក្លិនហើយពពុះនិយាយពីថាច្រើននោះច្រើនខ្លាំងមែនតើបងប្អូនដែលគាត់មានមុនក្នុងឬក៏បញ្ហាក្លិនខ្លួនក្លិនក្លៀកបងប្អូនក៏បាត់ដែរហើយបងប្អូនណាមាន3ពណ៌3ក្លិនរបស់គេតម្លៃសមរម្យហើយជាពិសេសបងប្អូនល្អខ្លាំងមែនតើហើយអាផ្កាគេបន្តិចបន្តិចហ្នឹងគឺអាផ្កាគេផ្កាមែនតើណាមិនមែនគេហៅថាការពិបាកនិមិត្តឬក៏ការជួយដែរអត់ទេណាបងប្អូនហើយអាហ្នឹងដូចដុំតកកអញ្ចឹងបងប្អូនគឺត្រជាក់ខ្លាំងមែនតើហើយក្អូបជាប់ស្បែកចង់ថា24ម៉ោងទៅ24ម៉ោងហើយខ្ញុំអ្នកប្រើប្រាស់ពិតពិតហ្នឹងមិន fake ទេបងប្អូនប្រើតាំងពីអាពណ៌កាឈូពណ៌មាសរហូតដល់អស់អាលីងនៅសល់ពណ៌កាឈូពណ៌ទឹកសមុទ្រអានេះប្រើនៅចោចុងក្រោយគេបងប្អូនថាប្រើតតែខ្ទេចខ្ទីតែម្ដងបងប្អូនមិនមែនប្រើធម្មតាចា។